ម្សិលមិញបេះខ្នុលថ្ងៃនេះស្វាយតែម្ដងរដូវកាល mangosteen យើង mango ធម្មតាទៅបើយើងមានតែ mango ធម្មតាហើយស្វាយនេះស្វាយខ្លះហៅកៅចិនកៅខ្ទិះតែខ្ញុំមិនដឹងថាស្រុកផ្សេងផ្សេងហៅដូចគ្នាអត់ទេហើយផ្លែច្រើនដាំតាំងពីមុនធ្វើលបងដល់ពេលធ្វើលបងនៅក្រៅផ្ទះហើយអាចដើមក្រោយទៅវិញក៏ទៀបទៀបដែរលុបដៃបេះបានដែរហើយរសជាតិវាគឺផ្អែមឆ្ងាញ់ស្វាយនេះហើយយើងបេះបានមួយចំនួនប៉ុណ្ណឹងហើយមួយទៀតស្វាយនេះអាស្វាយកៅស្រួយគេអ្នកខ្លះហៅស្វាយថៃស្វាយអីហ្នឹងគឺធំធំមែនតែននៅចំហៀងខាងកើតផ្ទះស្វាយនេះគឺធំធំហើយបើយើងបានអាខ្លះសេវាឲ្យត្រជាក់ហើយយើងញ៉ាំទៅគឺស្រួយឆ្ងាញ់តែម្ដងស្វាយនេះគឺផ្លែបានប៉ុណ្ណឹងប្រហែលដើមជំវិញទៀតតែនៅខាងក្រោយទៀតប្រហែលជា10ដើមជាងទៀត។